បាទតាមបាទព្រោះចេះគេយកជើងចូលក្នុងខាងបាទបាទជាលោកជាមហាចំពីក្រពីការកាត់ជាបានស្លាជាចំពោះកូនប្រុសស្រីរហូតបានមានវិញវត្តជាការកំឡាក្រពាកិច្ចការសង្គមអមមានគុណតទៅថ្ងៃនេះជាពិបាកសង្គមពលគ្រប់ផ្លែកទីបាទមកផ្សារចុះបាទអរគុណបាទប៉ាប៉ា
បានបានតើបងលើដៃស្ពះវិញបានស្ពះណាបានដៃបានម៉ាក់ងើមមកឡើងម៉ាក់បាទបាទអរគុណបានបាទបាទអរគុណបានប៉ុណ្ណឹងណាបាទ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 អរគុណបាទហេតុយីថោកតដៃកូនមកបាទបាទហុកក៏ហុកក៏បាត់ហុកតាមសឹងបើឈ្លក់ថ្ងៃបាត់តិចមកលេបាទបាទអត់អីអរគុណឯម៉ាក់បាទបាទលោកប៉ាណាម៉ាក់ឲ្យតកូនផងបាទអត់មកបងតាដល់ម៉ាក់បងអត់តាតែបានតែមិនបានណាបាទចាក់ដៃកូនឲ្យពោយីបងៗកូនកន្លោះអាចអត់ទៅងប់បាទបានយ៉ាងវិធីការពិចារណាចប់ទៅតែទៀតបាទបងៗមួយបាទលើកគាត់បាទ